Pro ខ្ញុំបាទឈ្មោះ Pro ចន្ទថុចពីក្រុម SU 20ថ្ងៃនេះខ្ញុំមកធ្វើលំហាត់អនុវត្ត lab ទី3ដែលលំហាត់ទី1គឺធ្វើទាក់ទងជាមួយការប្រើ command cat ដើម្បីបង្ហាញនៅ content នៃ file ជា number អញ្ចឹង say command cat .n etc/ash/t_config នេះជា content ដែលសូរជា number ឡើងចូលមកដល់លំហាត់ទី2គឺប្រើ command Linux ដើម្បីបង្ហាញព័ត៌មានmemory អញ្ចឹងប្រើ command free .h នេះគឺជាព័ត៌មាននៃ memory លំហាត់ទី3ប្រើ command Linux ដើម្បី print all process associated ជាមួយនឹង user អញ្ចឹងប្រើ command ps .fu សញ្ញា$user ចំណុចលំហាត់ទី4គឺប្រើ command find ដើម្បីស្វែងរក file ទាំងអស់ណាដែលមានទំហំធំជាង 5 MB អញ្ចឹងប្រើ sudo យក command find /.tab s .size បូកនឹង 5m .exec ls .lh ខ្ញុំពងកញ្ចក់ស្វីតឡឹមនេះជា file ដែលធំជាង 5 MB ចូលដល់លំហាត់ទី5គឺប្រើ command grep ដើម្បីបង្ហាញនៅពាក្យ error នៃ malloc អញ្ចឹងប្រើពាក្យថា grep .ri ជាមួយនឹងពាក្យ error /var/log again ខ្ញុំសូមដកវាកន្លែងនេះខ្ញុំខំសាធិនេះគឺជា file error វា highlight ពណ៌ក្រហមចូលដល់លំហាត់ទី6បាទឥឡូវខ្ញុំសូមអនុវត្តលំហាត់ទី6គឺប្រើ command awk ដើម្បី print only user ពី file /etc passw អញ្ចឹងប្រើ command wk .f ចុច2 close break single quote បើកវងកញ្ចក់ស្វែងពាក្យ print $1 /etc/passwd